Your little children. Okay. The story is one day, Preyesu was busy teaching old people. អូខេនៅថ្ងៃមួយព្រះយេស៊ូវទ្រង់បានយាងមកបង្រៀនមនុស្សទាំងអស់គ្នា Some parents, they bring their children with them. ឪពុកម្ដាយខ្លះបានបញ្ជូនពួកគេទៅ And then they ask Preyesu, can you pray for them? ហើយគាត់បានសួរទៅព្រះយេស៊ូវថាតើអ្នកអាចអធិដ្ឋានឲ្យពួកគេបានទេ And the children were so happy to see Preyesu. ហើយក្មេងៗទាំងអស់គ្នាគាត់ពិតជាសប្បាយចិត្តខ្លាំងណាស់ពេលដែលគាត់បានឃើញព្រះយេស៊ូវចុះកូនពេលដែលកូនបានឃើញកូនសប្បាយចិត្តទេហើយកូនឯងចង់ឃើញព្រះយេស៊ូវអត់អូខេ Oh, nice.